បាទសួស្តីប្រិមិត្តស្វាគមន៍លោកអ្នកទាំងអស់គ្នាចូលជាមួយខ្ញុំបាទជាអឹមសូខូដែរថ្ងៃបណ្ដាលគឺខ្ញុំនិយាយរបៀបអំពីការទប់ស្កាត់បាទជំងឺកូវីដណាយើងទៅលេងស្វាគមន៍លោកអ្នកអស់គ្នាបាទហើយចំពោះការទប់ស្កាត់ជំងឺកូវីដ19នេះបាទគឺថាបើយើងទៅលេងតើលេងអ្នកក្រៅគឺចង់និយាយថាគឺនឹងមានការឆ្លងជំងឺកូវីដ19អញ្ចឹងណាបាទដូច្នេះហើយប្រិមិត្តសូមប្រុងប្រយ័ត្នទាំងអស់គ្នាហើយបើសិនជាប្រិមិត្តនៅផ្
ាគឺមានរហូតដល់7 8ក្រុងអញ្ចឹងណាបាទហើយអត់មានភ័យថាមានជំងឺ Covid អីទេបាទហើយប្រិមិត្តក៏អាចដើរបាទលេងកំសាន្តជុំវិញបាទទីក្រុងបាទបៃជីងក៏បានទៅទីក្រុងណាក៏បានដែរបាទគឺអត់ភ័យខ្លាចឆ្លងជំងឺ Covid ទេហើយប្រិមិត្តក៏អាចបាទហើយមិត្តភ័ក្តិប្រិមិត្តបាទអាចមកលេងបានផងដែរគឺថា freedom តែម្ដងបាទចំពោះ spot legend អញ្ចឹងណាប្រិមិត្តបាទគឺដើរលេងដោយសេរីតែម្ដងអត់មានខ្លាច covid អត់ខ្លាចអីទេបាទហើយពេលទៅណេបើសិនជាប្រិមិត្តបាទនៅផ្ទះអប់សុកអប់អីខ្លាំងពេកបាទគឺអាចមកដាំផ្កាជុំគ្នាក៏បានដែរបាទគឺអាចហៅមិត្តភ័ក្តិរបស់យើងមកដាំផ្កាជុំគ្នាទៅបាទនេះយើងទិញផ្កាយើងទិញអីយកមកដាំមកបាទឯងសម្រាប់អត់ពេលអប់សុកអីចឹងយើងដាំផ្កាដាំអីចឹងទៅត្រូវការទឹកត្រូវការអីចឹងណាប្រិមិត្តបាទដាំផ្កាដាំអីចឹងទៅហើយបើសិនជាប្រិមិត្តកាន់តែអប់សុកអត់ដឹងធ្វើអីទេបាទប្រិមិត្តគឺអាចទៅសៀនយ៉ាងបាទដើម្បីទៅស៊ីប្រាចាលេងបាទដើម្បីបំបត្តិភាពអប់សុកចឹងណាប្រិមិត្តបាទពួកឯងនេះបាទស៊ីប្រាចានៅ Spot Legion ទៅបីជុំគ្នាយ៉ាងណាក៏អត់ភ័យខ្លាចការជំងឺ Covid ដែរចឹងណាប្រិមិត្តបាទហើយនៅពេលម៉ោង9ព្រឹកគឺប្រិមិត្តអាចចូលវើលបាទគឺអាចចូលវើលនៅពេលម៉ោង9ព្រឹកបាទគឺវើលតូចសម្រាប់ level 6បាទហើយរហូតដល់ម៉ោង11ថ្ងៃត្រង់ប្រិមិត្តក៏អាចចូលបាទ Sky Door ផងដែរនេះបាទ Sky Door គឺនៅ Delhi បាទគឺ Sky Door គឺម៉ោង11 12ថ្ងៃត្រង់បាទគឺ Sky Door បាទនៅខាងនេះបាទគឺ Sky Door ហើយបន្ទាប់ពី Sky Door ហើយប្រិមិត្តគឺអាចចូលទៅCD World ផងដែរបាទគឺ CD World ក៏មាន event ផ្សេងៗមួយចំនួនទៀតដែរដូច្នេះហើយនៅផ្ទះគឺល្អជាងអញ្ចឹងណាប្រិមិត្តបាទកុំដើរទៅលេងនៅណាឆ្ងាយពេកបាទប្រយ័ត្នការជំងឺ Covid ខានបានលេង Spot Legion អញ្ចឹងណាបាទហើយបន្ទាប់ពីបាទវាយទៅវាយ Chandu World អីហើយម៉ោងប្រហែលជា3បាទម៉ោង3ម៉ោង4យើងអាចទៅបិជិញមកវិញបាទគឺដើម្បីចូល World ធំបាទគឺចូល World តូចក៏មាន World ធំក៏មានអញ្ចឹងណាបាទហើយប្រិមិត្តមកចូល World ធំនៅបិជិញទាំងអស់គ្នាផងដែរទៅបាទគឺមានគ្រប់ event ទេហើយបន្ទាប់ពីម៉ោង3 4 4 5ហើយពី3 4 4 5បាទគឺម៉ោង4 5គឺយើងតនេគឺអាចមកជុំគ្នាវាយគ្នា combat អីចឹងទៅបាទហើយបន្ទាប់ពីម៉ោង5 6ទៅគឺប្រិមិត្តគឺអាចជួញPVP បានបាទហើយប្រិមិត្តគួរតែនៅផ្ទះបាទកុំដើរលេងច្រើនពេកបាទកុំឲ្យមានការការជំងឺកូវីដចឹងណាបាទនេះបាទគឺម៉ោង6រហូតដល់ម៉ោង8គឺថាយើងអាចជួញ PVP បានសម្រាប់ level 99បាទហើយបន្ទាប់មកទៀតគឺម៉ោង9 10 10 11គឺគាត់អាចប្រម៉ូហ្គៀលបាទគឺហ្គៀលធំធំហ្គៀល private ជាមួយហ្គៀលផ្សេងផ្សេង mafia 6អីហ្នឹងគឺគាត់វាយនៅម៉ោង9គឺម៉ោង9 10យប់11យប់អីចឹងណាគឺគាត់ណាត់គ្នាវាយចឹងទៅជារៀងរាល់យប់ចឹងណាបាទគឺមានគ្រប់ event មានគ្រប់ទាំងអស់តែម្ដងចឹងណាប្រិមិត្តបាទបាទហើយបន្ទាប់ពីប្រិមិត្តបាទគឺចូលវើចូលអីហើយទាំងអស់ហើយគឺប្រិមិត្តតនេអត់ដឹងធ្វើអីទេគឺអាចមកមើលទេសភាពបាទគឺនៅប៉ាក់ CYD បាននេះបាទឃើញវាស្រូវវាស្រែគឺច្រើនខ្លាំងមែនតើបាទគឺអាចមកអង្គុយរីឡាក់បាទពេលប្រិមិត្តនៅម្នាក់ឯងចឹងអត់ដឹងធ្វើអីមកមើលបាទទេសភាពនៅប៉ាក់ CYD បានផងដែរបាទអញ្ចឹងណាបាទហើយពីបន្ទាប់ពីប្រិមិត្តបាទគឺមកមើលទេសភាពអីហើយប្រិមិត្តណាដែលគាត់នៅ single បាទនិយាយខ្លីគឺគាត់អត់លឹតទេណាគឺគាត់មានក្រាស់មានអីចឹងណាគាត់អាចបាទបង្កើត hero នៅ server Spot Legion 1 2មកបាទគឺបង្កើតដាក់ឈ្មោះគាត់ជាមួយនឹងក្រាស់របស់គាត់ទៅបាទហើយរៀបការជាមួយគ្នាបានបាទអ្នកសម្រាប់អ្នកអត់លឹតបាទគឺអ្នក single គឺអាចរៀបការនៅក្នុង server Spot Legion បានមកខ្វាងជ័យ179 179មកបាទគឺអាចដាក់ឈ្មោះក្រាស់ហើយនឹងឈ្មោះរបស់គាត់តែម្ដងទៅហើយអាចរៀបការជាមួយនឹងគ្នាបានផងដែរបាទគឺ server spot legion ណាណាបាទហើយពេលអប់សុកពេលអីហ្នឹងគឺអាចហៅមិត្តភ័ក្ដិរបស់យើងដែលគាត់នៅក្រៅនៅអីចឹងណាគាត់អត់ហ៊ានមកជួបអត់ហ៊ានមកជួបជុំគ្នាទេគឺអាចមកហៅមកញ៉ាំការជុំគ្នាបាទគឺនៅក្នុង server spot legion បានអញ្ចឹងបាទ
បាទបន្ទាប់មកនៅពេលដែលប្រិមិត្តតនេអត់ដឹងធ្វើអីទេប្រិមិត្តគឺអាចហៅគ្នាបាទគេហៅមិត្តភ័ក្តិរបស់ប្រិមិត្តបាទគឺអាចមកជួបជុំគ្នានៅនៅប៉ាវូដិនបានពួកអីពួកគាត់តែងតែមកជុំគ្នានៅនឹងវាយគ្នាលេងនៅតាមនឹងអញ្ចឹងណាគឺជារឿងរាល់ថ្ងៃតែម្ដងដូច្នេះហើយបើសិនជាប្រិមិត្តតនេហើយអត់ដឹងថាមានណាគេឆាតជាមួយអីឆាតជាមួយយើងអាចឆាតហាយទៅគេអញ្ចឹងទៅបាទដូចមើលដូចខ្ញុំហាយដូចគេរុះរេរតាក់ដាក់គេអញ្ចឹងណាមួយយើងនៅម្នាក់ឯងអឡនបាទនៅ lonely នៅតែម្នាក់ឯងអញ្ចឹងណាបាទហើយយើងនៅក្រៅយើងចាញ់ក្រៅអត់បានបាទដើម្បីការពារកូវីដណាបាទនៅផ្ទះទាំងអស់គ្នាទៅហើយហាយជុំគ្នាអញ្ចឹងទៅដើរលេងដើរអីអញ្ចឹងជុំគ្នាអញ្ចឹងទៅបាទគឺសប្បាយមែនតើបាទបាទហើយចំពោះ SWOT Legion ក៏ជាកន្លែងមួយដែលបច្ចេកញកំហឹងផងដែរបាទនៅពេលដែលប្រិមិត្តបាទខឹងអ្នកណាម្នាក់ហើយអត់ដឹងថាត្រូវបច្ចេកញកំហឹងអ្នកណាគឺអាចបច្ចេកញកំហឹងនៅ SWOT Legion បានបាទគឺថាពេលដែលប្រិមិត្តខឹងណាគេម្នាក់គឺថាមិនចង់ខ្វល់ទេបាទគឺបីសាយយកតែម្ដងមកវាយអស់បាទតតឲ្យងាប់តែម្ដងហ្នឹងណាបច្ចេកញកំហឹងបាទបច្ចេកញកំហឹងពេលដែលយើងខឹងអ្នកណាម្នាក់អីយើងអាចបច្ចេកញកំហឹងបានបាទនេះគឺ SWOT Legion គឺ Freedom តែម្ដងអញ្ចឹងណាប្រិមិត្តបាទហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទហើយការពារកូវីដទាំងអស់គ្នាហើយហ្នឹងហើយនៅផ្ទះហើយ stay home បាទគឺចង់ឲ្យហាននៅផ្ទះដោយសុវត្ថិភាពទាំងអស់គ្នាបាទជម្រាបលាប្រិមិត្តបាយបាយ